បាទខ្ញុំសូមថ្លែងអំណរគុណនៅសំណួរដែលបានលើកឡើងអំពីបញ្ហាប្រឈមរបស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍ដែលមានបច្ចុប្បន្នទិដ្ឋអគ្គនាយកដ្ឋានអន្តោប្រវេសន៍យើងទើបបានបង្កើតនៅចុងក្រោយនេះជាង1ឆ្នាំហើយយើងមានបញ្ហាមួយចំនួនដែលជាលក្ខណៈប្រឈមមានការលំបាកដែរទី1អំពីបញ្ហាធនធានមនុស្សទុនធានមនុស្សយើងបានបន្តការងារពីនាយកដ្ឋានអន្តោប្រវេសន៍មកប៉ុន្តែការជឿនលឿននៃសភាពការនិងជឿនលឿននៃកិច្ចការអន្តោប្រវេសន៍លើសកលលោកបានធ្វើឲ្យអគ្គនាយកដ្ឋានអន្តោប្រវេសន៍យើងក៏មានការខ្វះខាតនៅលើទុនធានមនុស្សដែលចាំបាច់នឹងត្រូវការបណ្ដុះបណ្ដាលត្រូវការមានការយល់ដឹងឲ្យបានគ្រប់គ្រាន់ដើម្បីនឹងទទួលភារកិច្ចការងារដ៏មានភាពស្មុគស្មាញបញ្ហាទី2គឺអំពីការងារជំនាញគឺនៅកម្ពុជាយើងក៏ជួបប្រទះលំបាកក្នុងការដែលមានអន្តោប្រវេសន៍មិនស្របច្បាប់ការរស់នៅនិងការហូរចូលមកថែមដូចជាបណ្ដាប្រទេសនានាដែរបញ្ហានេះដែលយើងត្រូវតែមានការប្រឈមដើម្បីដោះស្រាយទៅតាមច្បាប់អន្តោប្រវេសន៍របស់យើងផងទៅតាមអនុសញ្ញាសន្ធិសញ្ញាជាសកលដែលប្រទេសកម្ពុជាដែលប្រជាណាចក្រកម្ពុជាជាម្ចាស់អត្តលិខីផងដូច្នេះបច្ចុប្បន្នយើងកំពុងតែខិតខំប្រមូលទិន្នន័យជំរឿនអន្តោប្រវេសន៍ដែលខុសច្បាប់នៅប្រទេសកម្ពុជាដើម្បីយើងធ្វើការពិនិត្យដោះស្រាយបើតាមគោលការណ៍គឺយើងធ្វើការដោះស្រាយតាមករណីមួយមួយទៅថ្ងៃមុខនៅពេលដែលយើងធ្វើបានជំរឿនរួចរាល់ហើយហើយទី2ទៀតក៏យើងប្រឈមនឹងការចូលមកថ្មីនៅអន្តោប្រវេសន៍ដែលមិនស្របច្បាប់ដែរហើយបញ្ហានេះអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក៏បានទទួលការដឹកនាំចង្អុលបង្ហាញពីក្រសួងមហាផ្ទៃពីរាជរដ្ឋាភិបាលកម្ពុជាហើយយើងបានខិតខំធ្វើសកម្មភាពជាច្រើនដើម្បីទប់ស្កាត់ហើយដើម្បីដោះស្រាយទៅវិញឧទាហរណ៍ដូចជានៅក្នុងឆ្នាំ2014 15និងដើម2016នេះយើងសរុបរួមនៅយើងបានបណ្ដេញជនបរទេសដែលចូលមកគ្មានលិខិតស្នាមពីប្រទេសកម្ពុជានឹងមានរហូតដល់ជិត10,000នាក់បាទយើងត្រូវបណ្ដេញចេញទៅវិញទៅតាមច្បាប់អន្តោប្រវេសន៍របស់យើងដើម្បីគឺថាធ្វើយ៉ាងណាទប់ស្កាត់ការហូរចូលបញ្ហាប្រឈមទី4របស់យើងនេះគឺយើងក៏ត្រូវការកែសម្រួលនៅបទកថាច្បាប់មួយចំនួនដែលចាំបាច់ត្រូវតែពង្រឹងបន្ថែមការអនុវត្តច្បាប់នៅពេលខាងមុខហើយយើងមានទិសដៅមួយគឺថាការគ្រប់គ្រងជនបរទេសឲ្យបានសមស្របអញ្ចឹងយើងនឹងអនុវត្តទៅតាមច្បាប់យើងមានអន្តោប្រវេសន៍ខុសច្បាប់យើងមានជនបរទេសដែលលួចលាក់ស្នាក់នៅកាន់លិខិតស្នាមមិនសមស្របយើងមានបញ្ហាជនភៀសខ្លួនយើងមានបញ្ហាជនបរទេសដែលប្រកបមុខរបរធ្វើពលករមិនស្របច្បាប់នៅប្រទេសកម្ពុជាអញ្ចឹងគឺយើងខិតខំនឹងកែសម្រួលបទដ្ឋានច្បាប់ទាំងអស់នេះឲ្យបានសមស្របហើយយើងនឹងបន្តអនុវត្តធ្វើយ៉ាងណាធានាបាននៅការគោរពច្បាប់ទន្លាប់ផងហើយក៏យើងការធ្វើការការពារនៅជនបរទេសដែលបានអញ្ជើញចូលមកប្រទេសកម្ពុជានេះដោយស្របច្បាប់បាទបាទជាការពិតណាស់ខ្ញុំមានទស្សនៈមើលឃើញថាជាការចាំបាច់ណាស់ដែលសមត្ថកិច្ច
នានានៅប្រទេសកម្ពុជានេះត្រូវការជួយពីអង្គការប៉ូលីសអន្តរជាតិអង្គការប៉ូលនេះជាការចាំបាច់នៅផ្នែកខាងប៉ូលីសជាតិខ្ញុំបានដឹងហើយគឺថាមានការសហការគ្នាល្អប្រទេសកម្ពុជាក៏ជាប៉ូលីសជាតិកម្ពុជាជាសមាជិកមួយពេញសិទ្ធិរបស់អង្គការអន្តរពលអន្តរជាតិហើយដែលបានអនុវត្តនៅទួនាទីយ៉ាងខ្ជាប់ខ្ជួនដោយឡែកអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដែលបានកំពុងដំណើរការសប្តាហ៍ថ្ងៃនេះក៏មានការចាំបាច់ត្រូវទំនាក់ទំនងជាមួយនឹងអង្គការពលដែរឧទាហរណ៍ដូចជាបញ្ហាការតកតងនឹងការផ្ដល់ព័ត៌មានឬឯកសារចាំបាច់នានាចំពោះជនអក្រិតឬក៏ជនល្មើសឆ្លងកាត់ព្រំដែននេះគឺអន្តរប្រវេសន៍ក៏មានភារកិច្ចមួយដើម្បីបង្ក្រាបអក្រិតកម្មឆ្លងដែនដែរហើយក៏មានភារកិច្ចមួយក្នុងការសហប្រតិបត្តិការជាមួយនឹងដៃគូផ្សេងទៀតនៅតាមបណ្ដាប្រទេសដូចជាខាងអន្តរប្រវេសន៍នៅបណ្ដាប្រទេសនៅក្នុងអាស៊ានឬក៏អន្តរប្រវេសន៍នៅក្នុងប្រទេសផ្សេងៗទៀតនៅក្នុងពិភពលោកមានសហរដ្ឋអាមេរិកមានកាណាដាមានប្រទេសអង់គ្លេសឬក៏ប្រទេសបារាំងឬក៏ប្រទេសចិនប្រទេសវៀតណាមអីជាដើមគឺយើងមានការសហការគ្នាដូច្នេះការសហការគ្នានេះគឺថាយើងចាំបាច់ណាស់ដែលថាមានអង្គការមួយដែលនៅកណ្ដាលដើម្បីងាយក្នុងការទំនាក់ទំនងគ្នានេះហើយជាភាពចាំបាច់ដែលដែលសមាជិកនៅក្នុងប្រទេសកម្ពុជាក៏ត្រូវការចាំបាច់ដែរអំពីអង្គការអន្តរពលដើម្បីធ្វើការសម្របសម្រួលប្រមូលផ្ដុំឯកសារហើយនឹងធ្វើការដោះស្រាយបញ្ហាអកតកម្មឆ្លងដែនមុខសញ្ញាដែលជាអ្នកដែលប្រើប្រាស់ឯកសារធ្វើដំណើរคล้ายๆឬក៏បាត់មើលអីផ្សេងផ្សេងទៀតដូចកន្លងមកហ្នឹងគឺថាខាងប៉ូលីសរបស់ប្រទេសកម្ពុជានេះយើងសហការជាមួយនឹងអន្តរពលបានល្អណាស់យើងបានដាក់ប្រព័ន្ធ Mindfind ដែលជាប្រព័ន្ធមួយដែលប្រើប្រាស់ដោយអន្តរពលអន្តរជាតិហើយយើងមកដាក់នៅក្នុងប្រទេសយើងយើងបានប្រើប្រាស់កន្លងមកនេះបាន8ច្រកស្វែងបិទតមានការរអួលខ្លះប៉ុន្តែខ្ញុំគិតថាយើងគួរតែពង្រឹងដើម្បីធ្វើការទំនាក់ទំនងផ្លាស់ប្ដូរព័ត៌មានផ្ដល់ឯកសារគ្នាទៅវិញទៅមកដើម្បីយើងបម្រើឲ្យការងាររួមគ្នាប្រយុទ្ធប្រឆាំងនឹងអកតកម្មឆ្លងដែនបាទបាទជាការពិតណាប្រទេសកម្ពុជាក៏ដូចប្រទេសសមាជិកអាស៊ានហើយនិងប្រទេសនៅតំបន់ដែរគឺត្រូវការចាំបាច់ណាស់នៅកម្មវិធីការគ្រប់គ្រងព្រំដែនដែលបង្កើតឡើងដោយ EU ជាមួយនឹងអង្គការអន្តរពលនេះការគ្រប់គ្រងបានព្រំដែនល្អគឺជាការប្រយុទ្ធប្រឆាំងនឹងបទអក្រិតឆ្លងដែនបានល្អប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មបានល្អអញ្ចឹងខ្ញុំយល់ថាជាការចាំបាច់ណាស់ដែលការសហការគ្នានឹងការជំនួយអំពីអង្គការ EUអំពីអង្គពលដល់បណ្ដាប្រទេសដែលជាសមាជិកអាស៊ានដូចជាបណ្ដាប្រទេសនៅក្នុងតំបន់ដែរបាទ